សួស្តីពុកម៉ែបងប្អូនបងប្អូនឃើញផ្លែរយីងរយោងកំពុងតែសំយ៉ងធ្លាក់ចុះមកហ្នឹងគឺដើមអាយុ9ឆ្នាំដើមធំគូសំបែកមេឃសាខាអាអូនផ្លែច្រើនណា ច្រើន ច្រើនណាស់បានរើសនៅ បានហើយ ខាងណាទុំ ខាងក្រោយ អូខាងក្រោយទុំនេះខាងមុខនេះអត់ទាន់តន់ទុំទេណាប៉ុន្តែក្តឹបចេញច្រើនហើយដែរនេះក្តឹបល្អិតល្អិតតូចធំ ដើម អូនៅនៅម្ដងម្ដងអត់តន់ទុំប៉ុន្តែបងប្អូនសង្កេតមើលនេះយើងមើលមេឃខាងក្រោមណាធម្មតាចន្ទីតែវាផ្លែច្រើនវាសំយ៉ងធ្លាក់មកដូចនៅក្នុងវីដេអូបងប្អូនបានឃើញហើយផ្លែគ្រាប់ល្អឯងនេះគឺថ្លាយកតែម្ដងអត់មានស្នាមអុចទេបងប្អូនណាមើលវាផ្លែផ្លែល្អនេះទុំបងប្អូន09ប៉ុន្តែវាអ្វីដែលយើងចង់បញ្ជាក់បងប្អូនមើលទៅខាងលើ ផ្លែនដូចជាផ្លែលឹះលុបដែរបងប្អូនសំយ៉ងចេញជាចកោមចកោមនេះល្អមែនទែនទឹកដីខេត្តស្ទឹងត្រែងច្រកវរីអគិសនីផ្ទះបងស្រីនៅប្រឆិតច្រកវរីអគិសនីនៅម្ដុំផ្លូវរៀងកោងបន្តិចគឺយើងដល់តែម្ដងផ្លែច្រើនបងប្អូនជាលក្ខណៈចង្កោមចង្កោមនេះមកចង្កោម5 6គ្រាប់តែ5 6គ្រាប់ហ្នឹងមិនមែនចង្កោមនេះទេបងប្អូនវាចេញគ្រប់តងតែម្ដងណាក្តឹបតូចធំចេញមកហោហែដូចបងប្អូនបានឃើញពិសេសមួយទៀតបងប្អូនអត់ចាញ់ជាមួយនឹងអាកាសធាតុទេឥឡូវហ្នឹងមានធ្លាក់អន្សើមមានភ្លៀងកក់ខែប៉ុន្តែបងប្អូនសង្កេតមើលនោះខាងកលុកកលៀតខាងក្នុងអីហ្នឹងចេញផ្លែច្រើនមែនទែនតាមដានទស្សនាបងប្អូនមិនមែនមួយដើមពីរដើមទេគឺដូចគ្នាអញ្ចឹងពេញមួយចការតែម្ដងបងប្អូននេះណែបងប្អូន អូបងប្អូនផ្លែនេះផ្លែច្រើនមែនទែនវាចេញច្រាលពេញដើមបងប្អូននៅមេឃខាងលើអីហ្នឹងខ្ញុំធ្វើការ zoom បន្តិចដើម្បីឲ្យបងប្អូនបានមើលនៅចុងមេឃជាទូទៅចន្ទីទៅពេលវាផ្លែច្រើនវាសំយ៉ងក្បាលធ្លាក់មកនេះបងប្អូនឃើញតងវាហ៎អឺចកោមរបស់វាហ្នឹងគឺវាធ្លាក់សំយ៉ងមកខាងក្រោមតែម្ដងនឹងទុនតងបងប្អូននោះយើងមើលពីចង្ងាយហ្នឹងយើងមើលមេឃខាងក្នុងអីបងប្អូនជាមួយខ្ញុំ zoom មើលនេះគឺវាចេញបានដូចបងប្អូនបានឃើញហើយនេះក្តឹបហោហែនៅចេញមកបន្តបន្តទៀតចេញមកស្អាតមែនទែនឥឡូវថ្ងៃទី3ខែ2ឆ្នាំ2026បងប្អូនជាប់មាត់2025រហូតបងប្អូននេះមេឃក្នុងមេឃក្រៅតោះ ខាងនេះអត់ផ្លែខាងនេះផ្លែ អូខាងនេះផ្លែច្រើននេះបងប្អូនដបនេះឃើញអូសហ្នឹងអូសដើម្បីរើសគ្រាប់ចន្ទីបងប្អូនមានមានទុំខ្លះហើយនោះឃើញគ្រាប់ទុំជ្រុះនេះសបកដបរបស់យើងប្រភេទ D+ ប្រើប្រាស់លើដំណាំស្វាយចន្ទីសម្រាប់បាញ់ភ្ញួយផ្កាក្តឹបផ្លែទប់ទល់ជាមួយនឹងអាកាសធាតុកែបញ្ហាចន្ទីដែលមានបញ្ហាគាំងបងប្អូនមេឃអត់មានត្រូវថ្ងៃទេបងប្អូននេះមេឃខាងក្រោមប៉ុន្តែវាចេញជាលក្ខណៈចកោមចកោមបែបនេះបងប្អូន ឃើញចន្ទីគឺពេញចិត្តតែម្ដងដោយសារគាត់ធ្វើទៅបានផលដោយការណែនាំរបស់អឺក្រុមការងារយើងនេះផ្លែរយីងរយោងធ្លាក់មកច្រើនយើងជឿជាក់លើគុណភាពជឿជាក់លើប្រសិទ្ធភាពដោយសារគុណភាពថ្នាំរបស់យើងគឺយើងដឹងច្បាស់ថាការប្រើប្រាស់លើដំណាំស្វាយចន្ទីគឺអាចធ្វើឲ្យចន្ទីរបស់ពុកម៉ែបងប្អូនធន់ជាមួយនឹងអាកាសធាតុក្តឹបចេញបានច្រើននេះដូច ក្នុងការថតវីដេអូនេះយើងថតរយៈពេលវែងដើម្បីចែករំលែកដល់ពុកម៉ែបងប្អូនបានតាមដានទស្សនានេះបងប្អូនវាចេញល្អបែបនេះបងប្អូននោះមានអ្នករើសនៅខាងនោះមកកណាត់ខាងនេះវាអាចប្រហែលជាទុំក្រោយនោះខាងលើអីនោះគឺវាទុំហើយប៉ុន្តែវាអត់តន់ជ្រុះដោយសារចន្ទីដើមខ្ពស់ឥឡូវយើងថតតាតាមមេឃខាងក្រោមឲ្យពុកម៉ែបងបងប្អូនបានតាមដានទស្សនាក៏នេះបងប្អូនសង្កេតមើលក្តឹបតូចធំបញ្ហាក្រៀមគឺតិចមែនទែននោះយើងមើលនៅខាងលើបងប្អូនជាមួយខ្ញុំស៊ូមគឺក្តឹបចកោមចកោមតែម្ដងនេះសំយ៉ងមេឃចន្ទីហ្នឹងគឺធ្លាក់ដល់ក្រោមដោយសារអីទិន្នផលវាចេញបានច្រើននេះបងប្អូនវាចេញលក្ខណៈចកោមហើយក្របថ្លាល្អបងប្អូននេះទុំមានទុំខ្លះបងប្អូនឃើញទេ អឺបញ្ជាក់បងប្អូនតាក់ទងជាមួយនឹងការបាញ់ម្ចាស់ចំការអឺដែលនៅទឹកដីនេះគឺគាត់បាញ់ចំនួនតិចដងមែនទែនដោយសារគាត់ចោះថែទាំក្រោយគេប៉ុន្ ប៉ុន្តែជាក់ស្ដែងអ្វីដែលយើងអាចធ្វើបានគឺពន្លឿនចន្ទីដែលយើងបាញ់ក្រោយគេហ្នឹងអាចប្រមូលផលទាន់រដូវកាលដែរបងប្អូននេះបងប្អូនសង្កេតមើលណាផ្លែបានច្រើន ពេញមានផ្សេងទៀត អូ ផ្លែច្រើនទេអូន ច្រើន ច្រើន ដើមដើមណាក៏មានចកោមដែរ អូដើមណាក៏មានតកោមដែរចាំមើលយើងដើរទៅខាងក្រោយដោយសារឥឡូវហ្នឹងវាទើបតែដល់មួយគ្រាប់មួយគ្រាប់នេះចាក់ស្ដែងដងដើមទោះបីថាដើមខ្លះវាចេញរៀងអាស្កាលជាងប៉ុណ្ណែបងប្អូនឃើញ5 6គ្រាប់ប៉ុន្តែគ្រប់មែកគ្រប់តងទាំងអស់បងប្អូនពូជ09បើសិនជាបងប្អូនមានចម្ងល់តាក់ទងជាមួយនឹងរបៀបប្រើប្រាស់បងប្អូនអាច comment នៅខាងក្រោមវីដេអូឬក៏ chat ចូល page ដើម្បីប្រឹក្សាជាមួយនឹងក្រុមការងារបច្ចេកទេសតាក់ទងជាមួយនឹងចំការនេះដែរបងប្អូនមើលតែមេឃយើងមេឃមើលពីចម្ងាយគឺវាសំយ៉ងក្បាលធ្លាក់មេឃចុះមកដាបដាបដីតែម្ដងនេះទុំមួយមួយបងប្អូនបងប្អូនយើងគាត់កំពុងតែរើសអ៊ំបានរើសហើយអ៊ំ អូអត់លឺបានរើសហើយអ៊ំអូបានមួយថ្ងៃ5គីឡូអូ ខ្ញុំបានតែ3គីឡូ គាត់បាន7គីឡូអូនបាន3គីឡូចាប់ផ្ដើមទើបចាប់ផ្ដើមទុំអធិស្ឋានបងប្អូនគាត់អឺស្ដាប់អត់លឺទេអឺ នេះនេះមើលផ្លែគ្រាប់ស្អាតផ្លែច្រើនគាត់ឲ្យមេដៃស្វិតតិចបាទមួយមួយនេះភាកច្រើនគឺវាចេញស្អាតចេះចេញល្អនេះទុនតូធ្លាក់មែកដល់ខាងក្រោមបងប្អូននេះស្អាតតាក់ទងជាមួយនឹងទិន្នផលបងប្អូនមើលនៅចុងមែកបងប្អូនខ្ញុំស៊ូមស៊ូមសារថ្មីឥឡូវវីដេអូថតលេងលេងរយៈពេល6 7នាទីទៅហើយនេះបងប្អូនអូចេញឡើងចកោមហោហែឡើងទុនតូមែកបងប្អូន បញ្ជាក់ផងដែរឥឡូវហ្នឹងដោយសារម្ចាស់ចកាចកាប្រកបច្រើនអឺគាត់កំងថ្នាំរបស់ក្រុមហ៊ុន VKSN បន្ថែមចំនួន10កេសបន្ថែមទៀតដើម្បីបាញ់បំពេញបន្ថែមនៅរដូវកាលឆ្នាំ2026នេះអញ្ចឹងបងប្អូនអឺប្រសិទ្ធភាពបងប្អូនមើលផ្ទាល់នៅក្នុងការថតគឺយើងថតរះពេញមួយចកាអត់មានការកាត់តទេបងប្អូនផ្លែទុំណាតិចច្រើនចេញគ្រប់មែកបងប្អូន ថតរយៈពេលវែងដើម្បីចែករំលែកដល់ពុកម៉ែបងប្អូនបានតាមដានទស្សនានេះបងប្អូនមែកខាងលើឃើញទេបងប្អូនចាប់ផ្ដើមទុំមួយមួយចាប់ផ្ដើមជ្រុះអឺអូអូដែរហឺអត់អស់ណែបងប្អូនអញ្ចឹងវីដេអូនេះ8នាទីហើយអញ្ចឹងខ្ញុំសូមបញ្ចប់ត្រឹមនេះចូលរួមជាមួយប្រជាកសិករដើម្បីអភិវឌ្ឍកសិកម្មកម្ពុជា។